cứ chỉ đai thằng chuối anh color đi cứ chỉ đai thằng đầm anh để dùng một pot tròn cho mùi nâng khăn kho bia đầm miên sờ sạch chân máu té nào cái này prao cho mùi nâng bài trơn co bên bài hiển thầm cặp hôn trơn ai bên đi máu có ba nát outfit mùi nâng cứ sầm mảnh em bên ai sờ xí bên ai sờ món nó bây giờ ăn miếng sai cả bát hay việc tha tên nào cả vẽ bọc khăm á ai cái thời vẽ bọc khăm á Xin chào các bạn and welcome back to my follow sport តើតើនឹង outfit ទៀតហើយនេះហើយសម្រាប់ញ៉ាំនេះដែរគឺយើងពិសេសតិចព្រោះវីដេអូមួយនេះគឺសម្រាប់ black lover ដែលគាត់ចូលចិត្តបែបពណ៌ខ្មៅហើយរបៀបថាតើណាក៏បែបពណ៌ខ្មៅឱកាសអីក៏ត្រូវតែបែបពណ៌ខ្មៅចឹងឥឡូវញ៉ាំហ្នឹងគឺខ្ញុំមាន4 outfit ដែលប្លែកៗខុសគ្នាទាំងអស់សម្រាប់ show ទាំងអស់គ្នាតែខ្ញុំនឹងបញ្ចប់កណ្ដាស់មួយសិនថាសម្រាប់ show ទី1របស់យើងហ្នឹងយើងនឹងទទួលបានជាមួយនឹង show ពណ៌ខ្មៅបែបម៉េចសូឥឡូវខ្ញុំមក show សិន outfit ហ្នឹង describe ប្រាប់ថាយើងចង់បានរបៀបលក្ខណៈ confident girl របៀបចេញមកយើងទំនុកចិត្តតើណាក៏ចេញមករៀងខ្មៅទៅមិនដឹងថាខ្មៅទៅដល់គ្នាលឿនលក្ខណៈយើងទៅណាមកណាគឺយើងស្លៀកពាក់ស្អាតគឺយើង confident so ខ្ញុំនឹង choose ជាមួយនឹងរ៉ូបមួយនេះអ្នកនរគ្នាសម្រាប់រ៉ូបនេះជាលក្ខណៈបែបរៀង oversize រៀងធំមកឡងអីចឹងទៅឈៀលអីចឹងទៅប៉ុន្តែនៅពេលដែលខ្ញុំពាក់លើខ្លួនខ្ញុំនឹងឆ្នៃធ្វើម៉េចឲ្យវាកាន់តែ look sexy ចឹងនេះ so yeah ឥឡូវខ្ញុំទៅផ្លាស់អ្នកនរគ្នាមើលសិននេះគឺជា first look របស់យើងអ្នកគ្នាពាក់ទៅជាលក្ខណៈ party ឬក៏ទៅក្រៅទៅណាអីចឹងអ្នកគ្នាអាចពាក់បានជាមួយនឹងជើងកែងខ្ពស់បែបរៀង escapang ខ្ពស់ប៉ុណ្នេះអីមកគឺឃើញរៀងជាមកគឺស្រឡះស្អាតមែនទេអ្នកគ្នាហើយសម្រាប់រ៉ូបមួយនេះដែរគឺមានចំណុចពិសេសមួយត្រង់ថាវាមានឆែកនៅកន្លែងកផ្លូវអញ្ចឹងនៅពេលដែលដើរទៅវាក៏ឃើញរៀងយើងចេញមកឆែកជាទីអ្នកគ្នាចាស់ស្ដាញ់ទៅគឺរ៉ូបមួយនេះមើលទៅបែបរៀងសាមញ្ញអ្នកគ្នាប៉ុន្តែមិនមែនបែបសាមញ្ញធម្មតាទេគឺសាមញ្ញហើយធ្វើឲ្យយើងរៀង confident and look sexy ទៀតអញ្ចឹងឥឡូវយើងមករកជាមួយនឹង outfit បន្តទៀតថាតើយើងនឹងបានជាមួយនឹង outfit បែបម៉េចឥឡូវហ្នឹងគឺយើងបាន outfit បែបជាលក្ខណៈបែបរៀងស្រួលងាយអីចឹងទៅប៉ុន្តែស្រួលខ្លួនអ្នកគ្នាហើយឥឡូវយើងមករកជាមួយនឹង outfit របស់យើងអូខេអញ្ចឹងឥឡូវខ្ញុំនឹងទៅផ្លាស់ឲ្យអ្នកគ្នាមើលសិនថាចេញមកបែបម៉េចអូខេនេះគឺជា outfit បន្ទាប់ទៀតហើយសម្រាប់ outfit បន្ទាប់នេះគឺខ្ញុំប្រើជាមួយនឹងអាវបែបរៀងយឺតដៃវែងធម្មតាទេអ្នកនរគ្នាខ្ញុំជឿថាអ្នកនរគ្នាប្រកាសជាមានជាមួយនឹងអាវធម្មតាlike this នៅផ្ទះច្រើនហើយយកបន្ទុកវាចោលបើមិនអ្នកនរគ្នាអាចទៅក្រៅឬក៏អីពាក់តែបែបនេះក៏អាចថតរូបបានដែរអ្នកនរគ្នាប៉ុន្តែយើងប្រើជាមួយនឹងសពតធម្មតាអញ្ចឹងមករៀងវែងសណ្ដោកជើងយើងទៅថែមជើងកែងតិចមក and មានជាមួយនឹងខ្សែក្រវ៉ាត់បន្តិចដើម្បីកុំឲ្យឃើញ outfit របស់យើងវាមើលទៅវារៀងសាមញ្ញពេកហើយសម្រាប់ outfit មួយលោកនេះដែរអ្នកនរគ្នាអាចពាក់ទៅជាលក្ខណៈថាដើរលេងឬក៏អ្នកនរគ្នាអាចពាក់ទៅ airport បានសម្រាប់ខ្សែក្រវ៉ាត់មួយនេះដែរជាក់ស្ដែងទៅគឺវាសាមញ្ញមែនតើតែនៅពេលដាក់មើលខ្លួនមកគឺធ្វើឲ្យ look មួយនឹងគឺប្លែកខ្លាំងមែនតើអ្នកនរគ្នា outfit មួយនឹងគឺសាមញ្ញអត់មានអីសោះ seeមិនអីសោះមកនៅពេលអត់មានខ្សែក្រវ៉ាត់គឺមើលទៅវា simple ខ្លាំងមែនតើហ្មងដូចយើងពាក់របៀបនៅផ្ទះអញ្ចឹងណាហើយបើសិនជាយើងថែមជាមួយនឹងខ្សែក្រវ៉ាត់តន្តិចទៀតមកឬក៏អ្នកគ្នាមានជាមួយនឹងខ្សែក្រវ៉ាត់បែបរៀងទូចឬក៏ស្ដើងជាងនឹងអីក៏ឃើញស្អាតដែរអញ្ចឹងឥឡូវយើងមករើសជាមួយនឹង outfit បន្តទៀតថាតើយើងនឹងបានជាមួយនឹង outfit បែបម៉េចហ៊ានអ្នកគ្នាឥឡូវយើងបានជាមួយនឹង outfit បែបរៀងក្មេងៗតែមើលទៅរបៀបលក្ខណៈរៀង playful អីចឹងណារបៀបយុវវ័យអ្នកគ្នាចុះឥឡូវខ្ញុំរកបានហើយខ្ញុំនឹងទៅផ្លាស់ឲ្យអ្នកគ្នាមើលថាចេញមកបែបម៉េចអ្នកគ្នានេះគឺជា outfit របស់យើងបន្ទាប់ហើយសម្រាប់អ្នកគាត់អាសាដើរទៅកាហ្វេថតរូបថតអីអ្នកគ្នាអាចពាក់ទៅដើរលេងបានជាមួយនឹងពួកម៉ាក់របស់យើងអញ្ចឹង bestie យើងអីណាហើយសម្រាប់ outfit មួយនេះដែរអ្នកគ្នាគ្រាន់តែមានជាមួយនឹងអាវកាក់ធម្មតា like this មួយមកកុំបោះចោលខ្ញុំជឿថាអ្នកគ្នាប្រកាសជាមាននៅផ្ទះហ៎សម្រាប់ support របស់យើងវិញហ្នឹងគឺខ្ញុំប្រើជាមួយនឹង support បែបរៀងសាច់ស្បែកបើមិនជាអ្នកគ្នាអត់មានជាលក្ខណៈសាច់ស្បែកទេអ្នកគ្នាអាចប្រើជាមួយនឹងសាច់ support បែបរៀងកបយប៉ុន្តែសុំពណ៌ខ្មៅព្រោះដោយសារអីអាវមួយនេះវា matching ជាមួយនឹងកបយរបៀបលក្ខណៈខ្មៅជាងហើយសម្រាប់បែបជើងរបស់យើងយ៉ាងនេះវិញគឺយើងប្រើជាមួយនឹងស្បែកជើងបែបកវែងបើជើងកវែងយើងរៀងពិសេសតិចព្រោះដោយសារវារៀងផ្លាតភ្លឿអ្នកគ្នារៀង shining តិចបើសិនជាអ្នកគ្នាអត់មានជាលក្ខណៈបែបជើងកវែងទេអ្នកគ្នាអាចប្រើជាមួយនឹងបែបជើងកវែងបែបរៀងធំកពួនជើងអីប៉ុណ្នេះមកក៏បានដែរឬក៏អាចប្រើជាមួយនឹងប៉ាតាពណ៌ខ្មៅឬក៏សមជើងពណ៌ខ្មៅរៀងវែងដល់ត្រឹមប៉ុណ្នេះទៀតជាមួយនឹងបែបជើងប៉ាតារបស់យើងក៏ឃើញស្អាតដូចគ្នាដែរ
ចឹងឥឡូវយើងមករើសជាមួយនឹង outfit ចុងក្រោយរបស់យើង outfit របស់យើងចុងក្រោយហ្នឹងគឺជាលក្ខណៈបែបរៀងចេញមករៀងម៉ូដលះ and កាចអីចឹងណា I'm gonna choose this one ប៉ុន្តែ this one I'm gonna ច្នៃចេញម៉ូដអីផ្សេងទៀតទេអ្នកនរគ្នាអូខេចឹងឥឡូវយើងបានហើយខ្ញុំនឹងទៅលោឲ្យអ្នកនរគ្នាមើលថាចេញមកបែបម៉េចអូខេអញ្ចឹងនេះគឺជា last outfit របស់យើងហើយអ្នកនរគ្នាហើយដូចខ្ញុំរើសកៅអៅមុននឹងមិញហ្នឹងខ្ញុំបានអាវជាលក្ខណៈធម្មតានៅផ្ទះធម្មតាឯងហើយអ្នកនរគ្នាខ្ញុំគិតថាប្រកាសជាអត់ expect ថាគាត់នឹងចេញមក look បែបនេះទេបាទអញ្ចឹងខ្ញុំគ្រាន់តែយកមកបន្ទាប់ពីខាងលើអញ្ចឹងធម្មតាជាងទៅ and ខាងក្រោយនេះគឺជាដៃខាងឆ្វេង and ខាងលើនេះគឺជាដៃខាងស្ដាំ and ខ្ញុំឲ្យពាត់ចងជាមួយនឹងខាងខវាដែលមានសល់សាច់អញ្ចឹងមក and ខាងក្រោយវា gonna sexy a bit but it's okay ហើយខាងនេះវិញគឺបែបនេះអ្នកនរគ្នាហើយវាគាត់នឹងចេញមកម៉ូដឲ្យយើងសំយងចុះក្រោមមើលទៅគឺឃើញប្លែកម្យ៉ាងដែរហើយយើងគាត់ទៅថែមជាមួយនឹងខ្សែក្រវ៉ាត់ដែលមើលទៅរបៀបលក្ខណៈរៀង rock តិចមកហើយមួយទៀតសម្រាប់ support បែបរៀង cute simple ធម្មតាបែបសិស្សសាលាអីទេប៉ុន្តែនៅពេលដែលយើងយកមកថែមជាមួយនឹង outfit ខាងលើបែបនេះទៀតវាមើលទៅវាកាន់តែចូលគ្នាហើយវាធ្វើឲ្យយើង feel like យើងក្មេងៗយកទៅគឺអត់រើសជាមួយនឹង hair style មកទេប៉ុន្តែសម្រាប់ make up គឺខ្ញុំ recommend ឲ្យអ្នកគ្នាប្រើជាមួយនឹងរៀង smoky eye ឬក៏ make up រៀង dark ទៅដើម្បីឲ្យវាស៊ីជាមួយនឹង outfit របស់យើងហើយសម្រាប់មួយ look នេះដែរអ្នកគ្នាអាចពាក់ទៅដូចជាទៅមើល concert ឬក៏អ្នកគ្នាទៅដើរលេងថតរូបអីហ្នឹងក៏ត្រូវដែរអញ្ចឹងវីដេអូមួយនេះមានតែប៉ុណ្្នឹងទេអ្នកគ្នាហើយសម្រាប់អ្នកដែលគាត់មាន bestie ដែលចូលចិត្តបែបពណ៌ខ្មៅរៀង black lover អីហ្នឹងហើយទូក៏អាចគាត់សិតតែពណ៌ខ្មៅអីហ្នឹងអ្នកគ្នាអាច share ឲ្យគាត់បានឃើញដែរហើយក៏អរគុណអ្នកគ្នាសម្រាប់ការមើលវីដេអូមួយនេះដល់ចប់អញ្ចឹងក៏សង្ឃឹមថាអ្នកគ្នានឹងបាន idea ខ្លះៗដើម្បីយកទៅពាក់តាមឬក៏ជា inspiration សម្រាប់អ្នកគ្នាដែរ See you bye